ជម្រាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍7កើតខែភទ្របទឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី19ខែកញ្ញាគ្រិស្តសករាជ2015នៅពេលនេះនាងខ្ញុំរស្មារីយ៉ាសូមគោរពអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅរយៈពេល15ឆ្នាំប្រៃឈើកម្ពុជារលាយស្ទើរតែគ្មានសល់លោកអ្នកនាងជាទីមេត្រីរយៈពេល15ឆ្នាំគឺកាត់ចាប់ពីឆ្នាំ2001មកដល់ឆ្នាំ2015នេះប្រជាប្រទេសកម្ពុជារលាយស្ទើរតែគ្មានសល់ដែលនេះត្រូវបានអង្គការជំនាញជាតិនិងអន្តរជាតិយល់ឃើញថាវាមានល្បឿនលឿនជាទីបំផុតប្រជានៅប្រទេសកម្ពុជារួមមានប្រៃឡង់ដែលធំជាងគេនៅកម្ពុជាត្រូវបានកាប់បំផ្លាញដោយក្រុមហ៊ុនវៀតណាមហើយដឹកទៅប្រទេសចិននៅឈើមានតម្លៃដូចជាក្រញូងបេងនាងនួនជាដើមតាមរយៈប្រទេសវៀតណាមជុំវិញបញ្ហានេះលោកសំរាសីប្រធានគណៈបក្សសង្គ្រោះជាតិបានលើកឡើងនៅក្នុងទំព័រ Facebook ផ្លូវការរបស់លោកថាវិនាសកម្មប្រៃឈើនេះកើតឡើងច្រើនបំផុតក្នុងតំបន់សម្បត្តិប្រៃឈើដែលរដ្ឋាភិបាលបានផ្ដល់ឲ្យក្រុមហ៊ុនឯកជនហើយតំបន់សម្បត្តិជាច្រើនជាន់លើតំបន់អភិរក្សប្រៃឈើនិងបរិស្ថានកំណត់ដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងបរិស្ថានជុំវិញបញ្ហាវិនាសកម្មប្រៃឈើនេះដែររបាយការណ៍របស់អង្គការ Global Witness បានឲ្យដឹងថាក្រុមហ៊ុនរបស់លោកអុកញ៉ាត្រីភិបដែលជាក្រុមហ៊ុនកាប់ឈើធំបំផុតរបស់កម្ពុជាបានរំលោភច្បាប់ជាតិនិងអន្តរជាតិតាមរយៈការបង្កើតបណ្ដាញរត់ពន្ធសម្ងាត់ដើម្បីជួយសម្រួលដល់ការកាន់កាប់ខ្នាតធំរបស់ឧស្សាហកម្មលើតំបន់ព្រៃអភិរក្សនិងឧទ្យានជាតិអង្គការ Global Witness បានឲ្យដឹងទៀតថាចេញពីផែក្រុងប្រសិទ្ធិហនុដែលគេចោទថាជាកំពុងផែប្រភពដែលសំខាន់មួយសម្រាប់ការនាំចិញ្ចឹមឈើខុសច្បាប់ក្រុមហ៊ុនត្រីភិបគ្រប់បានដឹកឈើយ៉ាងហោចណាស់900ម៉ែត្រគូបទៅក្រៅប្រទេសជារៀងរាល់ថ្ងៃបើតាមការស៊ើបអង្កេតជាសម្ងាត់8ខែដែលអង្គការឃ្លាំមើលអំពើពុករលួយដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសបានបង្ហាញពីបណ្ដាញកាប់ឈើខុសច្បាប់ដ៏ស្មុគស្មាញមួយដែលពឹងផ្អែកលើការពាក់ព័ន្ធទៅនឹងមន្ត្រីរដ្ឋាភិបាលយោធាប៉ូលីសនិងកោដើម្បីដឹកជញ្ជូនឈើអភិរក្សឆ្លងកាត់ប្រទេសនឹងឡើងលើទូកឆ្ពោះទៅទីក្រុងហុងកុងដែលជាកន្លែងគេគិតថាឈើនឹងបញ្ជូនទៅប្រទេសចិនតាមរយៈតំបន់សេដ្ឋកិច្ចពិសេសក្រុងសិនជិនឯកសារដែលទទួលបាននៅកំពង់ផែរួមមានអញ្ញាប័ណ្ណនាំចិញ្ចឹមឈើតម្លៃ 6.6 លានដុល្លារដែលឆ្ពោះទៅក្រុមហ៊ុនដឹកជញ្ជូនខិនចុងជាក្រុមហ៊ុនមួយដែលបានចុះបញ្ជីថាមានដើមទុនតែ2ដុល្លារហុងកុងនិងមានអាសយដ្ឋានដែលបានចុះបញ្ជីទៅអាគារលំនៅឋានមួយនៅទីក្រុងហុងកុងលោកស្រី Megan Maxness នៃអង្គការ Global Witness បានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកត្រីភិបនិងបណ្ដាញរបស់គាត់បានបំផ្លាញព្រៃឈើចុងក្រោយរបស់កម្ពុជានិងប្លន់របរចិញ្ចឹមជីវិតរបស់សហគមន៍ជនជាតិដើមភាគតិចទន្ទឹមនឹងនេះក្រមមន្ត្រីនៃកម្ពុជាដែលគួរបញ្ឈប់ពួកគេបែរជាសំគំនិតធានាថាឈើខុសច្បាប់ឆ្លងកាត់ដោយសុវត្ថិភាពនឹងត្រូវបាននាំចេញជាឈើស្របច្បាប់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចុះសួរសត្វទុកពលរដ្ឋរងគ្រោះដោយសារទឹកជំនន់លោកអ្នកនាងជាទីមេត្រីប្រតិភូថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីប្រធានគណៈបក្សបានចុះសួរសត្វទុកបងប្អូនប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ជាពិសេសពលរដ្ឋខ្មែរអ៊ីស្លាមរងគ្រោះនៅភូមិម៉ាក់ប្រាងឃុំកំពង់ក្រែងស្រុកទឹកឈូខេត្តកំពតនៅក្នុងពិធីជួបសួរសុខទុក្ខនេះលោកសំរៀងស៊ីក៏បានចែកសម្ភារៈនិងអាហារបណ្ដោះអាសន្នដែលពលរដ្ឋអាចពិសារបានដោយងាយស្រួលជូនដល់ពលរដ្ឋផងដែរដែលសម្ភារៈនិងអាហារទាំងនេះបានមកពីសមាជិកក្រុមប្រឹក្សាក្រុមការងារគណៈបក្សសង្គ្រោះជាតិខេត្តកំពតនិងសប្បុរសជនជាច្រើនទៀតផងដែរថ្លែងក្នុងពិធីជួបសួរសុខទុក្ខនេះលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានមានប្រសាសន៍ថាខ្ញុំមានជាមួយមកដល់ទីកន្លែងជួបជាមួយបងប្អូនចំពោះអង្គជាតិដែរឥឡូវនេះគ្រូសាស្ត្រទទួលចិត្តស្រក់ទៅវិញណាបណ្ដាថ្ងៃក្រោយពលានសុភាការគុណសរជួបការលំបាកតាមរយៈទីមកទៀតណាបងប្អូនណាក្រៃខ្ញុំជួបជាគណៈបក្សសង្គ្រោះជាតិខ្ញុំជួបបងប្អូនឲ្យចាំទៅវិញសូមរំលឹកថាទឹកជំនន់កំពុងបង្កជាបញ្ហាដល់ប្រជាពលរដ្ឋជាច្រើននៅស្រុកទឹកឈូខេត្តកំពតភ្លៀងបង្អោឥតឈប់រួមទាំងការបើកទ្វារទឹកពីទំនប់វារីអគ្គិសនី
ដែលនៅក្នុងតំបន់ផងបានធ្វើឲ្យទឹកឡើងយ៉ាងគំហុកជន់លិចលំនៅឋានរបស់ពលរដ្ឋប្រជាពលរដ្ឋ1576គ្រួសារក្នុងឃុំមួយចំនួននៃស្រុកទឹកឈូខេត្តកំពតកំពុងរងគ្រោះដោយសារទឹកជំនន់ អ្នកការពារសិទ្ធិដីធ្លីលើកឡើងពីការរំលោភដីធ្លីនៅកម្ពុជាប្រាប់មន្ត្រីអង្គការសហប្រជាជាតិលោកអ្នកនាងជាទីមេត្រីព័ត៌មានសិទ្ធិមនុស្សពីគេហទំព័រអសិសរ័យបានចុះផ្សាយដឹងថាក្រុមអ្នកការពារសិទ្ធិដីធ្លីនៅលំនៅឋាននៃកម្ពុជាបានលើកឡើងពីការរំលោភដីធ្លីប្រាប់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាគឺអ្នកស្រីរ៉ូណាស្មីតដើម្បីឲ្យអ្នកស្រីដាក់ជាអនុសាស
10ជាមួយនឹងអ្នកស្រី Rona Smith នាយការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជានៅថ្ងៃទី18ខែកញ្ញាក្រុមអ្នកការពារសិទ្ធិដីធ្លីនិងលំនៅឋានគឺជាក្រុមអ្នកការពារសិទ្ធិមនុស្សទី3ដែលត្រូវបានអ្នកស្រី Rona Smithអនុញ្ញាតឲ្យចូលជួបដើម្បីស្ដាប់ពីកង្វល់នានាពាក់ព័ន្ធទៅនឹងការរំលោភដីធ្លីនៅកម្ពុជាគេហទំព័រដដែលបានបញ្ថែមឲ្យដឹងតាមរយៈនាយកលេខាធិការដ្ឋាននៃក្រមការងារពិសេសសិទ្ធិលំនៅឋានលោកសៀភិរមមានប្រសាសន៍ថាជំនួបនេះគឺជាឱកាសសម្រាប់អង្គការរបស់លោកនិងអង្គការផ្នែកការពារសិទ្ធិដីធ្លីនៅកម្ពុជាដទៃទៀតធ្វើបច្ចុប្បន្នភាពជូនអ្នកស្រី Rona Smith អំពីស្ថានភាពការរំលោភដីធ្លីនិងការបណ្ដេញប្រជាពលរដ្ឋដែលបង្ខំពីលំនៅឋានពីសំណាក់ក្រុមហ៊ុននិងអាជ្ញាធរលោកថាក្រុមការងារលោកបានលើកឡើងពីបញ្ហាដែលនៅតែបន្តកើតមាននៅសហគមន៍បង្កក់និងបរិយាកាសពីការជួញឆាយកំទេចផ្ទះប្រជាពលរដ្ឋការផ្ដោតសំណងមិនយុត្តិធម៌បញ្ហាដីសម្បត្តិសេដ្ឋកិច្ចការរំលោភសិទ្ធិនិងដីធ្លីពលរដ្ឋជនជាតិភាគតិចព្រមទាំងពីការគ្មានដំណាភាពនៃការផ្ដោតដីសម្បត្តិសង្គមគិច្ចទៅដល់ប្រជាពលរដ្ឋជាដើមលោកសំរៀងស៊ីនឹងជួបលោកសខេងដើម្បីពិភាក្សារឿងជំរំចម្រាស់ព័ត៌មាននយោបាយពីគហទំព័រភ្នំពេញពោបានចុះផ្សាយដឹងថាលោកសខេងអនុប្រធានគណៈបកប្រជាជនបានព្រមព្រៀងជួបប្រជុំជាមួយនឹងលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនៅសប្តាហ៍ក្រោយដើម្បីពិភាក្សាពីបញ្ហាជំរងចម្រាស់ខាងនយោបាយដែលនៅសេសសល់លោកសុកអ៊ីសានអ្នកនាំពាក្យគណៈបកប្រជាជនបានឲ្យដឹងកាលពីម្សិលមិញថាលោកសខេងគ្រោងជួបប្រជុំជាមួយនឹងលោកសំរងស៊ីនៅសប្តាហ៍ក្រោយដើម្បីពិភាក្សាពីបញ្ហាជំរងចម្រាស់ដែលនៅសេសសល់បន្តិចបន្តួចអំពីច្បាប់បោះឆ្នោតទោះបីជាយ៉ាងណាលោកអេសានមិនបានប្រាប់ពីកាលវិភាគលម្អិតនៃកិច្ចប្រជុំរវាងលោកសខេងនិងលោកសំរងស៊ីនោះទេដោយបញ្ជាក់ថាវាផ្អែកលើពេលវេលាសមស្របនឹងកន្លែងប្រជុំអាចនៅរដ្ឋសភានៅពេលសួរថាតើករណីសកម្មជននិងសមាជិកគណៈបកសង្គ្រោះជាតិ15នាក់ដែលកំពុងជាប់ឃុំនៅពន្ធនាគារអាចយកទៅដាក់លើតុពិភាក្សាឬអត់លោកអេសានបានថ្លែងថាមិនអាចទេជាមួយគ្នានេះកាលពីថ្ងៃប្រហោះសាលាឧទ្ធរបានបដិសេធពាក្យសុំធានានៅក្រៅឃុំរបស់លោកហុងសុខួរសមាជិកប្រតិភូគណៈបកសំរងស៊ីដោយសំអាងថាសមាជិកប្រតិភូរូបនេះអាចបង្កហានិភ័យដល់សន្តិសុខនិងអាចរត់គេចខ្លួននេះបតាមេធាវីជន់ចប់ចប់លោកមេធាវីសំសុគងថ្លែងថាកូនក្តីរបស់លោកដែលតុលាការបានបដិសេធពាក្យសុំធានានៅក្រៅឃុំរួចហើយនោះបានស្នើដាក់ប្រាក់ធានាថាគាត់នឹងមិនកិច្ចខ្លួនទេលោកសុគងនឹងដាក់បណ្ដឹងទៅតុលាការកំពូលនៅសប្តាហ៍ក្រោយលោកហុងសុខួរត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងការបង្ហោះលើ Facebook ដែលបង្ហាញពីសន្ធិសញ្ញាព្រំដែនបំពេញបន្ថែមខ្លាំងៗរវាងកម្ពុជាវៀតណាមសារនៅបន្តបងលុយជូនគ្រូនៅក្នុងម៉ោងរត់លោកអ្នកនាងជាទីមេត្រីព័ត៌មានស្ដីពីការអប់រំរបស់គេហទំព័រភ្នំពេញប៉ោបានចុះផ្សាយដូចថាកុមារាកំពុងអង្គុយលើគ្រែឈើមួយជាមួយម្ដាយក្រោមដើមក្រខុបក្រៅផ្ទះជួលមួយនៅក្នុងសង្កាត់ស្រះចោបានប្រែទឹកមុខមិនសប្បាយចិត្តភ្លាមនៅពេលដែលនិយាយពីការបងលុយនៅក្នុងម៉ោងរៀនទៅឲ្យគ្រូបង្រៀននៅសាលារដ្ឋដែលមិនមែនជាគោលការណ៍ក្រសួងអប់រំតតែសោះតែហាក់បីដូចជាកតាបកិច្ចរាល់ថ្ងៃរបស់សិស្សម្នាក់នេះខណៈដែលការប្រឡងបាក់ឌុបត្រូវបានរដ្ឋាភិបាលកែតម្រង់មិនឲ្យមានការសូកប៉ាន់នៅពេលខ្លះកុមាររូបនេះត្រូវបានម្ដាយបង្ខំចិត្តមិនឲ្យទៅរៀនដោយសារតែរូបគាត់មិនមានថវិកាគ្រប់គ្រាន់ឲ្យកូនឬយកទៅបង់ថ្លៃសិក្សា1000រៀលនឹងការចាយវាយប្រចាំថ្ងៃដែលខ្លួនទទួលសរុបបាន3000រៀលពីម្ដាយរាល់ថ្ងៃក្នុងវ័យ9ឆ្នាំកុមារាពុទ្ធារៀនថ្នាក់ទី3នៃសាលាបឋមសិក្សាកូឡាបទី1ក្បែរវត្តភ្នំគឺជាសិស្សដែលម្ដាយឪពុកជួលផ្ទះគេស្នាក់នៅនៅក្នុងតំបន់បង្កក់នៃខណ្ឌដូនពេញប៉ុន្តែដោយសារតែក្មេងក្រីក្រជាងគាត់ខ្លះមានអង្គការជួយចិញ្ចឹមទើបនៅសាលាមិនដំណើរឲ្យក្មេងទាំងនោះបង់ប្រាក់នោះទេ
Nạ sẽ còn thiế ở dụ xàm sập rập bì chân ám chìa mặt đáy nên chìa sẽ mệt tế mình miên một rộng bò tế. Bạn tôi ảnh ai thá, quạt bất chìa tỏa, bề khá bụp đầy chìa tị hiền rốt, bạc khá có mình chẳng đáy, hỏi bình chùn côn bì nế ảo tờ xà la rốt, tại bái chìa trời bóng lươi rốt ngay đột bóng ảo xà la ai cơ chôn đại. Kể hạ tầm bọc nông bình bò ra đài ní bà mình thay mạch đăng tiết thá. Xông bấy tại bà lòng bà chạm khá, đã sớm mà nẹ tớ tuốt xịp hợp tạm đàn ca sạc xá. Có sớt tờ dược lùi chùn cứu tục chìa sọ cún, châm bút chùm nạch thá. Đã sớt tờ tuột bàn phòng đá, cứ khmấy bàn đã lùi nực nốt xịp hợp đàm bấy dược tờ bà côn ai cửu huynh. Miền khmênh chỉ tràn tiết nực nông phú miền vầy sở bàn khní nâng cổ mà ra bột thía. Bàn công bông nọc khní lên bà tốt, nâng khá cho chơi khní lên sở tài chìa nẹ sạc xá nơi xa la rốt phòng đại. Bộ kế mời tờ mình mến chỉ nẹ miền chi với phép thủ thiên nụ tế. Rồi hốt miền ảnh áp chìa bà khá bàn bằng khom chất chú ca sạc xá côn, tàng nơi khmênh chạy. Sợi máu ở dụ mà phê bạm buồn chân nắm, miền côn pro ở dụ bạm bì chân nắm. Bàn cho riêng thân ạ tì mũi, bàn tay còn là chân n Cứ đời xa tại bộ đấy, đã thấp rộp trầm nổi bán, thật lẽ khuôn chứ, mình ai rộp lại trên trong cửa xa tiệt bán. Hai rụp quạt tỏa có bán chốt bì cả một cò ruộng chắc, một mưa thải bộ đấy nên con tội tội. Bà nhà hát dược lùi cả bì sớt nông mong sạc xa vì mình mến cả miền thầm mây tế. Cứ chế tùm lọp mùi dù chân nắm một hói, đã cứu bằng riêng ăn ăn thá. Sợ đà mít là tập hiệp bán xa mạ chất bằng lùi ai bộ kế. Đời xa tại trật án nất á sâu cửu bằng riêng đã mít bạc hài tạch tuốt, nâng mít chì bập hiệp mình thủ thị. Cựu bằng riêng mà nét nơi xa la cổ lạp tì mũi hạ sở lăng căng nửa bề đại xa suốt hạt ta hay ra vầy nơi tại bần to dược lùi bì sắc nông màu rốt. Tại cựu bằng riêng rút nét lại thá, cựu bằng riêng đồ dưỡng miền bạc hai tích cư bà màn chí hốc sập mơn riêng bần nốt, cư chóng tịch chiến bạc hai ca mà có tới tiết, anh chấn dương tới tài rốt bạc bần thạm. Cựu mùa chùm nốt nơi vị trí lại hồn sàn bồn ní vật phần núm, đại miên tỷ tàng chụp xa lạp và thòm ở sạc xa có lạp tỷ mũi, đại dương chụp xong phía ca bị đám sắp bản án ní, bàn ôl ách mình chọn tụi tui xóa thạp bộ kế bàn dược lùi bí xa nụ tệ. Nẹ cổ rút này anh ở vị trí lại mà nế, mình bình chân chú mua cháu xung nua mùi đại xua thá, ta miên ảo xa bằng lùi nực nông màu riêng rưu tế. Còn như vậy thá, dương mình đâm rơi ở bóng tế, bố chí thân ạ rốt, tài xớ miền chật khuyên cừu cổ lũng bác, rộp tài mô tô mùa chí mình bàn phóng, kê cậu bóng chún tạm là tập hiệp. Tài cừu mình đài tìm tiết tế, hai xớ kỳ cỏ cư mình bóng, hai cừu cò mình đá thả ấy đại. Mùi thân ạ, bà màn chí xài sập nế, cư mình bóng tiền ọc nế nụ tị. Nẹ cừu đòi xa tài bạc hai tết cư trình lọc bì mùa rối hạt sập đô la tài bì rồi đô la khăn nông mùi khái. Cừu bằng riêng đổi cốt, trời tài bạc bằng riêng cua nơi cài máu nơi bê đài viết xa mạc ca ní. Đài xa mà nẹ trời bằng cua bà màn chuyện đọc bì đô la mùi chóc và còn thông nị. Trong bố cừu khác, bọn bóng quá bì bằng riêng màu ngồi rốt một liệt bằng riêng nơi xa la ách kê chôn tờ vịnh. Tạm ca bất nẹ cừu lục cừu đài dược lối bì xa, mình mến chìa mình nụ đài cua bần tốt nụ tị. Ní bà tàm nẹ sợi Úc Chai Gia Ví, bà thiên xa mà cùng cụ bằng riêng Campuchia ai kỳ định xịt tạ. Tàm bất, rù nơi khăn ông bạc hai tách bàn thua ai bù kê hiên lạc bóng nơi kê tà dùa mùi bê rộng bọc luôn. Một xa hoa giốc lùi sợ mà nẹ pram rồi riêng, mà nẹ mùi bòn riêng tàm có mở rật sắc xá rộng bọc sơ chùm nét đăng tù tự. Cả rất bình tân ca bà lòng mà chung sắc xa tất tà dẹp hùm bạc đốc, khăn ông rìa bê bì chân nằm ní, miền ca xa tờ giang khăn bì xa thị ra nạ chốn, đại xa cổ xuồng ọ bà rống, đại miền rốt mình trầy luộc hong chú nà rống. Bạn đã cầm rất vì này cái tùm rung đó ca bà lòng, đồ chìa khăn miền ca sốc bánh, mê bà dốc ở rưu lúa châm lòng bàn chị đạo. Vì này đã tân tán tại tồn ca mân tờ tùa xâm nốt ở rưu bà rất ẩm bờ bục rồi lúi, bàn thua ai miền ca chấp ở rộng đòi xa ca bà đô rộng bị bà lón đài xa rộng phần nâng băng lối chuồng cừu, cừu rộng phần nâng cạp lối bì bê bà lón, trợt ba mình chấp tiền sọng. Lượng rốt một trời hòn chùa nở rộng đài nơi bị cào cầm nái tùm rộng ọp rộng đòi chụp chế xâm rắp sơ mà chung sạc xa tù tự dạp húng, thua lọc miền bà xa thá. Cả ở bà rung chùm này tù tới cựu cầm rất nơi ta chia cô đã xâm rạp cửa xuống nơi khăn ca dục trật tục đã đậm bây riêng trong cầm này tùm rung nơi khăn nút. Còn miền ca riêng trong cô nơi dục bài cựu bằng riêng, đậm bây bình chìa nơi ca dục lùi xa nơi khăn màu rốt. Thưa dân ná ở cựu bằng riêng miền kê tà dúa, mô tà nạp hiếp, nâng cô nạp hiếp. Lô nền yên chì tì mệt rấy, bà rung miền sân khép được bọc rộng càng nghi nơi khăn nạp bê ní, bà mặc đó tì bình chọc hỏi. Nhiều khi nhóm dự trận thì ní, xong thay âm nọ con dàng chỉ để trở cho bộ lượng này ní, đại bán tạm đàn tự xin hạ cảm vị thí ní, tăng bị đàm rồi hồ đọc tí bên trọng. Xong ọ con, xong cổ rụp lìa.